dương tập bốn ấy có bà này bong khuôn anh ôn khuôn anh tệ tôn chỉ muốn ca lang này vậy có việc bà đây phải làm trắng tập bốn dương miên rộng hay vậy khai vậy tới cái than cho khai vậy tới con đi con đủ còn tay nó về để chập đam vậy tháo như nè đạp dưới về nắng để dân chập đam kể nơi confidence nơi không can vậy làng mình trắng cái thơ ban đôi đặc biệt nè tao biết bà đó là dương thơ ban nhưng ban ta thầm coi mơ kia mẹ viên mẹ trăng tề cứ dương a bị bỏ con anh ban lại còn được can vậy còn tay nhưng mai yên hay số thang mai yên ban ấy kia mà mình ban ấy thơ Westline Voices ជំរាបសួរនិងសួស្តីបងប្អូនទាំងអស់គ្នាចាស្វាគមន៍ជាថ្មីម្ដងទៀតមកកាន់ episode ថ្មីនៃ podcast របស់យើងដែលមានឈ្មោះថា Westline Voices ខ្ញុំសូលីថ្ងៃនេះពិតជាមានអារម្មណ៍សប្បាយចិត្តរីករាយខ្លាំងមែនតើដោយសារខ្ញុំបានស្វាគមន៍ជាមួយនឹងសិស្សច្បងមួយរូបដែលគាត់គឺជាអតីតសិស្សនៅសាលារៀន Westline សាខាច្បារអំពៅហើយគាត់បានទទួលនៅនិទេសល្អផងដែរចាអញ្ចឹងកុំអោយខាត់ពេលវេលាយូរតោះយើងមកស្វាគមន៍គាត់មកកាន់ podcast យើងទាំងអស់គ្នាជំរាបសួរបាទជំរាបសួរអូនបងអាចណែនាំខ្លួនទៅកាន់ទស្សនិកជនយើងបានអត់បងអូខេជំរាបសួរប្រិយមិត្តទស្សនិកជនទាំងអស់គ្នាខ្ញុំបាទឈ្មោះទូតរំដវិសាគឺជាអតីតសិស្សនៃសាលារៀន Westline សាខាច្បារអំពៅហើយក៏ទទួលបាននៅសមិទ្ធផលនិទេស A នៅក្នុងសម័យប្រឡងទុតិយភូមិនៅក្នុងឆ្នាំ2025ថ្មីនេះហើយបច្ចុប្បន្ននេះដែរខ្ញុំជាសិស្សផ្នែកសិក្សាទៅលើជំនាញគីមីអាហារនៅឯសាលាភូមិន្ទភ្នំពេញចាអរគុណច្រើនបងចាអញ្ចឹងមកកាន់ podcast នេះដែររៀងរំលឹកអំពី high school អញ្ចឹងមកមានអារម្មណ៍ថានឹកវិទ្យាល័យនឹកអារម្មណ៍ថាយើងនៅជាមួយមិត្តភ័ក្តិហើយយើងនៅសើចសប្បាយលេងធម្មតាបងមានអារម្មណ៍ថានឹក feeling ហ្នឹងអត់នឹកឲ្យអូនហើយតាមពិតទៅបងទៅតែចប់ high school ប្រហែលខែនេះដែរទេប៉ុន្តែអារម្មណ៍នឹកមិត្តភ័ក្តិនឹកបរិយាកាសនឹកអ្នកគ្រូលោកគ្រូនិងមេរៀនអីផ្សេងៗគឺយើងនឹកហើយតែងតែរលឹកហើយណាត់ជួបគ្នាម្ដងម្កាលជាមួយមិត្តភ័ក្តិហើយជាមួយលោកគ្រូអ្នកគ្រូផងដែរបាទចឹងដោយសារតែឥឡូវគឺបង graduate ហើយបងទទួលនៅបទពិសោធន៍ថ្មីបងបានចូលជាមួយនឹង university ដែលល្អហើយបានសិក្សាអំពី major ល្អផងដែរចាអញ្ចឹងបើយើង describe អំពី personality របស់បងតាម opinion របស់មិត្តភ័ក្តិបងគិតថាបើឲ្យពួកគាត់ describe បងជា3ពាក្យខ្លីៗបងគិតថាពួកគាត់អាច describe បងជាពាក្យអីគេខ្លះអានេះបើតាមមិត្តភ័ក្តិបងអត់ច្បាស់ដែរប៉ុន្តែបើសិនជាបងគិតទៅលើខ្លួនឯងហើយអាចនឹងគេមើលឃើញដែរគឺទី1បងជាមនុស្សប៉ាកែនិយាយអញ្ចឹងគេអាចនិយាយថាជា extrovert ហើយបងមាន flexibility ខ្ពស់គឺភាពបត់បែនហើយមួយទៀតគឺអាចនឹងប៉ាកែដែរបាទអញ្ចឹងអាចនិយាយថា3ពាក្យនេះគឺរៀង strong ដែរប៉ុន្តែបើតាមខ្ញុំមើលតាមខ្ញុំស្គាល់បងគឺខ្ញុំស្គាល់បងរៀងយូរដែរហើយគឺបងខ្ញុំចំណាំតែឃើញថាបងគឺជាសិស្សមួយរូបដែលតែងតែចូលប្រកួតជាមួយនឹងក្លឹបសិស្សប៉ាកែនៅសាលារៀន Westline យើងចាអញ្ចឹងបើយើងសង្ខេបអំពីសមិទ្ធផលរបស់បងគឺបងបានចូលជាមួយនឹងកម្មវិធីនិងវិញ្ញាសាស្ត្រជាច្រើនដូចជាគណិតវិទ្យាអក្សរសាស្ត្រខ្មែរនិងកំណាព្យហើយរូបវិទ្យាហើយមួយទៀតដែលពិតជាមានប្រជាប្រិយភាពខ្លាំងជាងគេគឺ debate ចាអញ្ចឹងបងអាចshare អំពី experience បងក្នុងនាមជាអ្នកប្រកួតប្រជែងមួយរូបដែរបានអត់ចាហ្នឹងហើយអូនតាក់ទងជាមួយនឹងការប្រកួតប្រជែងរបស់សាលារៀនមិនថាសាលារៀនទេព្រួយអំឡុងពេលដែលបងសិក្សានៅក្នុងវ័យវិទ្យាល័យហ្នឹងគឺបងបានប្រឡូកដូចជាដកយកបទពិសោធន៍ពីការប្រឡងប្រជែងច្រើនទាំងនៅក្នុងសាលាទាំងក្រៅសាលាហើយឃើញថាបងប្រឡងច្រើនអត់ប្រកាន់ថាតគណិតវិទ្យាឬក៏អីទេអញ្ចឹងបងបានសាកល្បងការប្រឡងគណិតវិទ្យាអក្សរសាស្ត្រកំណាព្យរូបវិទ្យាហើយសូម្បីតែការប្រកួតប្រជែងក្នុងការនិយាយជាសាធារណៈឬក៏ debate ហ្នឹងក៏បងបានធ្លាប់ចូលរួមដែរហើយវាជារឿងល្អមួយសម្រាប់សិស្សានុសិស្សទាំងអស់គ្នាដែលត្រូវតែយ៉ាងណាគឺភ្លក់រសជាតិនៅក្នុងការប្រឡងប្រជែងដើម្បីដកស្ទង់នៅសមត្ថភាពព្រោះអីសមត្ថភាពរបស់យើងអាចស្ទង់តែនៅលើការរៀនទៅមកបានទេអញ្ចឹងកាលណាបើសិនជាយើងរៀនហើយយើងអាចយកពេលវេលាក៏ដូចជាអភិវឌ្ឍនៅចំណេះដឹងខ្លួនឯងបន្ថែមដល់ការប្រឡងប្រជែងគឺវាកាន់តែប្រសើរសម្រាប់តែយើងទាំងអស់គ្នាជាសិស្សានុសិស្សចឹងតាមតែបងនិយាយគឺបងគិតថាបងពិតជា recommend ការប្រកួតការ
ប្រកួតប្រជែងក្លឹបសិប្បកម្មទាំងនេះហើយដោយដែលយើងបានឃើញគឺថាសាលារៀនវ៉ាសាយើងគឺបានបើកឱកាសឲ្យសិស្សានុសិស្សបញ្ចេញសមត្ថភាពក្នុងជាច្រើនវិញ្ញាសាដែលមានដូចជាគណិតវិទ្យារូបវិទ្យាហើយខ្ញុំបានឃើញថាបងបានចូលរួមជាមួយនឹងសកម្មភាពទាំងអស់នេះបានច្រើនផងដែរប៉ុន្តែអ្វីដែលខ្ញុំ notice ខ្លាំងជាងគេគឺបងបានចូលប្រកួតជាបេក្ខជន debate មួយរូបចាអញ្ចឹងខ្ញុំពិតជាចង់ដឹងហើយចង់ឮពីបងខ្លាំងមែនតើអំពី experience បងក្នុងនាមជា debater ហ្នឹងហើយតាក់ទងជាមួយនឹងការប្រឡងប្រជែង debate គឺយើងត្រូវប្រើប្រាស់សមត្ថភាពក្នុងការនិយាយស្ដីរបស់យើងហើយការ convince ផ្សេងៗសម្រាប់ធ្វើម៉េចឲ្យយើងនិយាយទៅវាមានទម្ងន់ល្អហើយអាចតាក់ខាបយកនៅអារម្មណ៍របស់ទស្សនិកជនដែលទស្សនាយើងបានហើយតាមពិតទៅវាជាបទពិសោធន៍មួយថ្មីប្លែកសម្រាប់បងព្រោះវាខុសពីការប្រឡងផ្សេងៗដែលយើងប្រឡងในការសរសេរដៃអញ្ចឹងតាមពិតទៅការដែលប្រឡងប្រជែង debate នេះវាធ្វើឲ្យយើងទី1យើងអាចនិយាយបានច្រើនហើយត្រូវយើងបានបញ្ចេញនៅសមត្ថភាពក៏ដូចជាបានធ្វើអីផ្សេងថ្មីក្រៅពីហ្នឹងទៀតគឺយើងត្រូវតែសកត់មើលទៅក្នុងការ debate នឹងថាតើការ debate វាអាចផ្ដល់ឲ្យយើងអីគេខ្លះអញ្ចឹងតាមរយៈការដែលបងមានបទពិសោធន៍ជា debater ហ្នឹងគឺបងដឹងថាវាបានជួយ improve បងច្រើនមែនតើតកតងជាមួយនឹងការធ្វើម៉េចទាញយើងចេញពី comfort zone របស់ខ្លួនឯងហើយយើងមើលទៅលើ communication skill ទៅលើការប្រស្រ័យតកតងដោយការប្រើប្រាស់ពាក្យសម្ដីអីគឺឃើញថាល្អប្រសើរជាងមុនហើយបងជឿជាក់ថា debater គ្រប់រូបសិតតែមានអាហ្នឹងក្នុងខ្លួនហើយក៏លើកទឹកចិត្តឲ្យចូលរួមយ៉ាងណាមួយដងក្នុងមួយជីវិតឲ្យយើងបានដឹងថាតើការ debate មួយហ្នឹងដំណើរការ process នៃការមុននឹងយើងឡើងនិយាយយើងត្រូវធ្វើអីខ្លះហើយនៅពេលដែលយើងឡើងនិយាយហ្នឹងតើយើងត្រូវប្រស័យតាក់ទងបែបម៉េចខ្លះទៅជារឿងល្អមួយជាចំណេញទុនមួយរបស់យើងផងដែរចាអញ្ចឹងបើយើងមើលទៅលើ experience របស់បងពិតជាមាន experience ច្បាស់លាស់ខ្លាំងមែនតើទៅលើការ debate ការតស៊ូមតិចាប៉ុន្តែអ្វីដែលខ្ញុំចាប់អារម្មណ៍នោះគឺអ្នកដែលចូលរួមជាមួយនឹងការប្រកួតតស៊ូមតិភាគច្រើនគឺតែងតែមាន experience មួយដែលថាចូលដំបូងគឺមានអារម្មណ៍ថានៅតែផិតភ័យហើយនៅតែអត់ទាន់ ready អញ្ចឹងខ្ញុំចង់ដឹងថានៅពេលដែលបងចូលដំបូងបងមានអារម្មណ៍មិនដែរពេលហ្នឹងតាមពិតទៅការចាប់ផ្ដើមរបស់បងក៏មិនមែនជាល្អឥតខ្ចោះអីដែរព្រោះយើងដឹងថាទាំងអស់គ្នាយើងកើតមកយើងអត់ចេះអីគ្រប់មុខទេប៉ុន្តែយើងត្រូវដឹងថាអីមួយដើម្បីជំនះបានយើងត្រូវតែមានការតាំងចិត្តឆន្ទៈរបស់យើងខ្ពស់អញ្ចឹងបើសិនជាអានេះបងនិយាយពីបទពិសោធន៍បងផ្ទាល់អញ្ចឹងការដែលបងចូលរួមប្រកួតនៅក្នុងតស៊ូមតិតាមពិតទៅថ្មីទាំងអស់គ្នាប៉ុន្តែយើងត្រូវគិតមើលថាតើគោលដៅរបស់យើងអីគេហើយយើងចង់បានអីគេតើនៅពេលដែលយើងឡើងឆាកយើងចង់ឲ្យខ្លួនឯងធ្លាក់ទៅក្នុងភាពភ័យខ្លាចដែលនិយាយអត់ចេញអត់ទេត្រូវអត់អញ្ចឹងយើងត្រូវព្យាយាមថាធ្វើអីគេជាចំណុចខ្សោយរបស់ខ្លួនឯងបើយើងអត់ហ៊ាននិយាយយើងព្យាយាមនិយាយបានច្រើនហើយបើសិនជាយើងខ្វះខាតដោយសារតែយើងអត់មានទិន្នន័យគ្រប់គ្រាន់យើងត្រូវ research ស្រាវជ្រាវបានគ្រប់គ្រាន់អញ្ចឹងបទពិសោធន៍បងដំបូងក៏បងរៀងភ័យខ្លះដែរមិនមែនថាអត់ទេប៉ុន្តែនៅពេលដែលយើងហ្វឹកហាត់វាជារឿយៗយើងនៅជាមួយវាជាប្រចាំថ្ងៃទៅយូរទៅយើងស្ទាត់ជាមួយនឹងវាហើយឥឡូវបងថាអាចថាបងមិនមែនជាមនុស្សដែលប៉ិនប្រសព 100% អីទេប៉ុន្តែអាចនិយាយឡើងនិយាយបានចាអញ្ចឹងអាចនិយាយបានថាគឺការប្រកួតតស៊ូមតិនេះគឺដូចដែលបងនិយាយអញ្ចឹងវាខុសពីការសរសេរទៅលើនៅលើក្រាស់ជាមួយនឹងប៊ិចជាមួយនឹងខ្មៅដៃអញ្ចឹងវារៀងខុសគ្នាដោយសារនេះយើងត្រូវឡើងនិយាយត្រូវឡើងបកស្រាយជាមួយនឹងប្រធានបទឬក៏តលហើយក៏ផ្សេងជាដើមចាអញ្ចឹងខ្ញុំអាចនិយាយបានថា debate គឺជាការប្រកួតមួយដែលត្រូវការគេហៅថា communication ការសហការគ្នាខ្លាំងមែនតើប៉ុន្តែចំពោះបងដែរគឺខ្ញុំចង់ដឹងថាតើនៅពេលដែលបងចូលប្រកួត debate ដំបូងបងធ្លាប់មានគេហៅថាផលវិបាកជាមួយនឹង communication ដែរអត់ជាមួយ teammate របស់បងហ្នឹងហើយអានេះបងនិយាយជារួមហ្មងទៅតាក់ទងជាមួយនឹងការធ្វើការងារជាក្រុមមិនចាំបាច់ថាជា debate ទេគឺការងារអីក៏ដោយមនុស្សឧទាហរណ៍ថាក្រុមយើងមាន4នាក់ចោះគំនិត4ផ្សេងគ្នាព្រោះយើងមានការគិត process ក្នុងខួរក្បាលរបស់យើងផ្សេងគ្នាអញ្ចឹងការឲ្យជាការ propose idea ផ្សេងក៏ផ្សេងគ្នាដែរអញ្ចឹងវាតែងតែមាននៃការប៉ះទង្គិចនៅគំនិតការប៉ះទង្គិចនៅពាក្យសម្ដីផ្សេងជាមួយនឹងម៉ោងធ្វើការពេលវេលាអីគឺវាត្រូវធ្វើម៉េចលៃលកឲ្យ symmetry គ្នាដើម្បីអាចទៅជាមួយគ្នាបានអញ្ចឹងសំខាន់មែនទែនដែលត្រូវមាន communication skill នៅក្នុងក្រុមហ្នឹងធ្វើម៉េចការនិយាយហ្នឹងកុំឲ្យមានការលាក់បាំងគ្នាថាតើមានបញ្ហាអីត្រូវតែយកមកដោះស្រាយអញ្ចឹងបើសិនជាយើងលាក់ទុកនៅបញ្ហារៀងខ្លួននៅពេលមួយដែលវាដល់ចំណុចមួយដែលថាយើងត្រូវសម្រេចចិត្តធ្វើអីមួយគឺវាតែងតែមានការលកម្មលកុសអញ្ចឹងពីបងទៅបងក៏ធ្លាប់មានដែរបញ្ហាជាមួយនឹងបញ្ហាក្រុមអីចឹងប៉ុន្តែព្យាយាមក្នុងការ communicate ទាំងអស់គ្នាទៅ
យើងនឹងបានដំណោះស្រាយមួយដែលល្អប្រសើរសម្រាប់យើងទាំងអស់គ្នា ចាអញ្ចឹងគឺថា communication is key បើយើងនិយាយជា short quote ភាសាអង់គ្លេសគឺការសហការគ្នាគឺជាគន្លឹះមួយសំខាន់មែនទែនសម្រាប់រាល់ការប្រកួតប្រជែងជាពិសេសគឺជាក្រុមតែម្ដងអញ្ចឹងបើយើងនិយាយអំពី communication តើបងគិតថាcommunication skill គឺវាសំខាន់ប៉ុណ្ណាសម្រាប់សិស្សនៅក្នុងសម័យនេះផងដែរហ្នឹងហើយតកតងជាមួយនឹង communication skill ដែលបងបានបញ្ជាក់ពីមិញហ្នឹងចឹងអញ្ចឹងមិនមែនតើសិស្សសម័យហ្នឹងទេវាតាំងពីដំបូងមកហើយតាំងពីជំនាន់បរមបុរាណមកហើយដែលថាតាំងពីមុនយើងអត់មានអក្សរទេតើគឺយើងចាប់ផ្ដើមដោយការប្រើភាសានិយាយអញ្ចឹងភាសានិយាយហ្នឹងហើយដែលយើងចាត់ទុកថាជា communication skill វាត្រូវតែមានជាដាច់ខាតអញ្ចឹងសិស្សានុសិស្សទាំងអស់គ្នានៅក្នុងសម័យឥឡូវគេហៅសម័យ Gen Z ណាមានទាំងចំណេះដឹងហើយត្រូវតែមាននៅជំនាញក្នុងការប្រើប្រាស់ពាក្យសម្ដីភាសាទាក់ទង communication skill ដែរព្រោះអីវាជាជំនាញទុនមួយដែលទៅបំពេញបន្ថែមទៅលើជំនាញរឹករបស់យើងគឺមានការសិក្សាទៅលើទ្រឹស្ដីការអនុវត្តផ្សេងៗហ្នឹងធ្វើម៉េចឲ្យវាស៊ីមេត្រីគ្នាហើយលៃលកគ្នាធ្វើម៉េចទៅដោយរលូនជាមួយគ្នាអញ្ចឹងបើសិនជាមានមួយអត់មួយគឺអត់បានទេព្រោះអីយើងរស់នៅមិនមែនតែម្នាក់ឯងទេអត់យើងរស់នៅក្នុងសង្គមគឺមានមនុស្សច្រើនអញ្ចឹង communication skill គឺត្រូវតែសំខាន់ហើយក៏ត្រូវតែសិស្សានុសិស្សគ្រប់រូបត្រូវតែឆ្លងកាត់ជំនះទោះបីជាយើងគិតថាយើងអត់សូវពូកែក៏យើងត្រូវធ្វើតែម៉េចជំនះហ្នឹងឲ្យបានដើម្បីថ្ងៃមុខទៅក្នុងសង្គមគឺយើងត្រូវរស់នៅជាមួយវាជាប់លាប់អញ្ចឹងតាមបងឆ្លើយមកគឺ communication skill ពិតជាសំខាន់មែនតើហើយវាពិតជាត្រឹមត្រូវមែនតើដែល communication គឺមិនត្រឹមតែសម័យហ្នឹងទេគឺកើតឡើងតាំងពីយូរលំណាស់មកហើយចាមុននឹងយើងអត់ទាន់ប្រើប្រាស់អក្សរទេយើងនៅ communicate គ្នាដោយការនិយាយដោយការប្រកាសជា conversation ចាអញ្ចឹងបើយើងត្រឡប់មកកាន់ history បងក្នុងនាមជា candidate ក្នុងនាមជាបេក្ខជននៅក្នុងការប្រកួតសិប្បកម្មនីមួយៗតើបងបើឲ្យបងប្រៀបធៀបជាមួយនឹងការប្រឡងរូបវិទ្យាគណិតវិទ្យាឬក៏ការសរសេរអក្សរឬក៏ការគិតលេខចាជាមួយនឹង debate តើបងគិតថាមួយណាងាយស្រួលជាងសម្រាប់បងអូខេតកតងជាមួយនឹងភាពងាយស្រួលគឺវាមិនងាយស្រួលទេសឹងតែទាំងអស់ហើយព្រោះអីយើងដឹងឯងថាយើងដាក់ពាក្យប្រឡងគឺប្រឡងសិស្សពូកែបានន័យថាគឺការចម្រាញ់យកសិស្សពូកែដែលមិនមែនពូកែតែនៅក្នុងសភៅមិនមែនពូកែតែនៅក្នុងថ្នាក់រៀនអញ្ចឹងទន្ទឹមនឹងហ្នឹងគឺមុខគ្រប់មុខវិជ្ជាប្រឡងទាំងអស់គឺទាមទារឲ្យយើងហ្នឹងព្យាយាមសិក្សាស្រាវជ្រាវមែនតើជាក់ស្ដែងតកតងជាមួយមុខវិជ្ជាសរសេរដូចជាមុខវិជ្ជាគណិតវិទ្យារូបវិទ្យាអីគឺទាមទារឲ្យយើងប្រើប្រាស់សមត្ថភាពក្នុងការគិតលំហាត់នីមួយៗដែលវាខុសប្លែកពីក្នុងសភៅធ្វើម៉េចធ្វើឲ្យបានច្រើនហើយយើងស្វែងយល់ពីតាក់ទិចនៅក្នុងការធ្វើឲ្យបានច្រើនអញ្ចឹងនៅពេលហ្នឹងឯងដែលយើងអាចដោះស្រាយបញ្ហាហ្នឹងបានហើយវាមិនងាយស្រួលប្រហែលទេនៅពេលដែលយើងដឹងស្រាប់វិញយើងធ្វើលំហាត់ក្នុងថ្នាក់តែយើងធ្វើអត់ចេញក៏វាពិបាកដែរហ្នឹងហើយបើសិនជាយើងព្យាយាមសិក្សាស្រាវជ្រាវតែបានច្រើនទៅក៏អូខេយើងអាចថាវាងាយស្រួលសម្រាប់យើងសម្រាប់សិស្សពូកែដោយឡែកតកតងជាមួយនឹងការ debate គឺវាមួយបែបផែនទៀតគឺការនិយាយប្រស័យបើសិនជាយើងអត់ពូកែក្នុងការនិយាយអត់ពូកែក្នុងការស្រាវជ្រាវរកទិន្នន័យ data ដើម្បីយកមកការពៀនៅតេឡេករបស់យើងក៏យើងពិបាកនៅក្នុងការប្រស្រ័យទាក់ទងក៏ដូចជាយកឈ្នះក្នុង debate នឹងដែរអញ្ចឹងអីដែលបងចង់និយាយគឺសរុបមកវិញគឺគ្រប់មុខវិជ្ជាទាំងអស់គឺវាមានខ្លឹមរបស់វាសំខាន់គឺទាននៅការតាំងចិត្តរបស់យើងជាអ្នកដែលចូលប្រឡងជា candidate ហ្នឹងថាតើយើងតាំងចិត្តបានប៉ុណ្ណាបើសិនជាយើងតាំងចិត្តបានខ្ពស់គ្រប់មុខវិជ្ជាដែលយើងប្រឡងទាំងអស់នឹងមានអារម្មណ៍ថាងាយស្រួលតាមដូចគ្នាចាអញ្ចឹងតាមខ្ញុំមើលទៅគឺថាបងពិតជាអាច balance ខ្លាំងមែនតើបងគឺជាមនុស្សបែបបត់បែនគឺថាអាចចូលជាមួយនឹងវិញ្ញាសាជាច្រើនសម្បូរបែបគឺថាខ្ញុំអត់ទាន់មានសមត្ថភាពដើម្បីធ្វើអញ្ចឹងទេប៉ុន្តែតាមរយៈ conversation មួយនេះខ្ញុំអាចនិយាយបានថាខ្ញុំនឹង learn អំពី experience ក៏ដូចជា tips ពីបងជាច្រើនផងដែរជាមួយនឹងទស្សនិកជនទាំងអស់គ្នាដែលកំពុងតែទស្សនាជាមួយនឹង episode មួយនេះក៏អាច learn ជាមួយនឹង tips ខ្លះៗនិង experience ខ្លះៗពីបងដែលគាត់បានជួបជាមួយនឹងការប្រកួតប្រជែងសិប្បកម្មជាច្រើនលើកផងដែរចាអញ្ចឹងបើយើងត្រឡប់មកលទ្ធផលបងក្នុងការប្រឡងសញ្ញាបត្រទុតិយភូមិផងដែរចាគឺបងបានទទួលបាននិទេស A គឺជានិទេសល្អខ្លាំងមែនតើអញ្ចឹងខ្ញុំចង់ដឹងថាតើអ្វីមួយដែលជាចំណុចសំខាន់បំផុតក្នុងការទទួលនៅលទ្ធផលមួយនេះដើម្បីទទួលលទ្ធផលមួយនេះចាបងឲ្យការដែលសម្រេចបានលទ្ធផលល្អនៅក្នុងការប្រឡងបាក់ឌុបដែលយើងទាំងអស់គ្នាសុទ្ធតែចង់បានគឺបងឲ្យទៅលើសំខាន់បំផុតគឺឆន្ទៈ
ពាក្យថាឆន្ទៈមួយម៉ាត់យើងនិយាយបានស្រួលតែអត់ប៉ុន្តែគឺយើងទៀមទាឲ្យយើងនឹងធ្វើម៉េចឲ្យមានគោលដៅច្បាស់លាស់មែនតើក្នុងការសម្រេចថាតើយើងមកដល់ចំណុចនេះយើងចង់បានអីគេអញ្ចឹងអានេះគឺជាសារមួយផ្ដាំទៅកាន់បងប្អូនទាំងអស់គ្នាដែលត្រៀមប្រឡងក៏ដូចជាជំនាន់ក្រោយទៀតថាមុនដែលយើងចាប់ផ្ដើមធ្វើអីមួយគឺយើងត្រូវមានគោលដៅមានឆន្ទៈច្បាស់លាស់អញ្ចឹងជាមួយនឹងឆន្ទៈច្បាស់លាស់ជាមួយនឹងគោលដៅច្បាស់លាស់ជាមួយនឹងការវិភាគត្រឹមត្រូវហើយជាមួយនឹងសាលារៀនលោកគ្រូអ្នកគ្រូដែលគាត់ផ្ដល់នៅចំណេះដឹងឲ្យយើងបានត្រឹមត្រូវទៀតផងគឺវាមិនពិបាកទេដែលផ្លូវយើងទៅរកនីតិល្អឬក៏ជោគជ័យសមិទ្ធផលណាមួយដែលយើងចង់បានគឺវាសុទ្ធតែងាយស្រួលទាំងអស់សម្រាប់យើងបើសិនជាយើងមានឆន្ទៈហើយនឹងការប្រឹងប្រែងដែលត្រឹមត្រូវមួយចាអញ្ចឹងទៅលើលទ្ធផលនេះដែរបងនិយាយthat's really true because នីតិអីគឺជានីតិមួយដែលសិស្សានុសិស្សតែងតែបងប្រាថ្នាចង់បានដោយសារវាគឺជានីតិមួយដែលខ្ពស់ជាងគេល្អដាច់គេតែម្ដងហើយក៏ខ្ញុំសូមអបអរសាទរបងជា late congratulations ដែលបងបានទទួលនៅនីតិ A ផងដែរចាអញ្ចឹងជាមួយនឹងការទទួលនីតិមួយនេះប្រកាសណាបងត្រូវតែសិក្សាក៏ដូចជាវឹកហាត់ជាមួយនឹងលំហាត់ក៏ដូចជាសិក្សាច្រើនមែនតើបើនិយាយជារួមមកអញ្ចឹងបងអាច share ជាមួយនឹង routine របស់បងបានទេនៅពេលដែលបងនៅរៀនវិទ្យាល័យអូខេតើតើជាមួយនឹង routine គឺបងផ្ដើមដំបូងពីការវិភាគចោះអញ្ចឹងការវិភាគគឺយើងត្រូវមានច្បាស់លាស់មែនតើបន្ទាប់ពីយើងបានអូខេយើងចាប់ចូលហើយថាយើងសិក្សាវិទ្យាសាស្ត្រឬសង្គមទៅអត់នៅក្នុងការប្រឡងថ្នាក់ទី12ហ្នឹងអញ្ចឹងនៅពេលដែលយើងបែងចែកហើយយើងព្យាយាមសិក្សាទៅតាមមុខវិជ្ជាដែលយើងត្រូវប្រឡងតែមុខវិជ្ជាមិនប្រឡងក៏យើងត្រូវសិក្សាដូចគ្នាប៉ុន្តែយើងលែងលោកពេលវេលាតាមនឹងថាតើមួយណាដែលត្រូវផ្ដល់អត្ថភាពមួយណាដែលមានមុខវិជ្ជាដែលមានបន្ទុកច្រើនបន្ទុកតិចគឺវាតាមនឹងត្រូវអត់អញ្ចឹងយើងត្រូវបែងចែកពេលវេលាបានច្បាស់លាស់ថាតើប្រហែលម៉ោងដែលយើងត្រូវសិក្សាមុខវិជ្ជាហ្នឹងខ្លួនឯងស្វ័យសិក្សាហើយចំពោះសិស្សខ្លះទៀតដែលគាត់ត្រូវសិក្សាបន្ថែមរៀនគួរខាងក្រៅអីក៏លែងលោកមកទៅតាមនឹងធ្វើម៉េចឲ្យមានពេលសិក្សានៅក្នុងថ្នាក់ដែលត្រឹមត្រូវមួយគឺយើងស្ដាប់គ្រូបរិញ្ញាបត្ររបស់យើងអញ្ចឹងបើសិនជាមុខវិជ្ជាណាដែលយើងរៀនមុខវិជ្ជាណាគឺយើងត្រូវរៀនមុខវិជ្ជាហ្នឹងកុំព្យាយាមលុកឡំគ្នាច្រើនព្រោះយើងដឹងហើយថាយើងគេដូចគេនិយាយចាប់នេះចាប់នោះមិនឈ្មោះត្រង់ណាអញ្ចឹងយើងព្យាយាមធ្វើម៉េច focus ទៅលើមួយបន្ទាប់មកទៀតបើសិនជាយើងសល់ពេលយើងក្រៅពីការរៀនជាមួយក្នុងថ្នាក់គឺយើងរៀនគួរជាមួយលោកគ្រូអ្នកគ្រូព្យាយាមយកចិត្តទុកដាក់ទៅតាមការបង្រៀនរបស់គាត់ហើយក៏យើងត្រូវទុកពេលធ្វើម៉េចលេខលោកសម្រាប់ការស្វ័យសិក្សាព្រោះស្វ័យសិក្សាមួយក៏ជាកន្លឹះមួយដែលជួយឲ្យយើងទទួលបានភាពជោគជ័យដែរនៅពេលដែលយើងអាចស្យង់អារម្មណ៍នៅជាមួយខ្លួនឯងយើងអត់មានគ្រូបង្រៀនណាដែលជួយត្រង់ត្រាយើងទេប៉ុន្តែយើងដាក់អារម្មណ៍ក៏ដូចជាដាក់នៅចំណេះដឹងទាំងអស់របស់យើងហ្នឹងទៅលើមុខមុខវិជ្ជាមួយហ្នឹងថាតើលំហាត់ហ្នឹងមិនអីខ្លះហ្នឹងទៅអញ្ចឹងនៅពេលហ្នឹងដែលវាជួយ gain នៅការចាប់ចំណេះដឹងរបស់យើងហើយជាមួយនឹងគេហៅថាសមត្ថភាពក្នុងការដោះស្រាយលំហាត់ផ្សេងៗផងដែរចាអញ្ចឹងបើតាមខ្ញុំមើលទៅគឺថាបងពិតជាមានគេហៅថាភាពបត់បែននិងការរក្សាគេហៅថា motivation ទៅលើការសិក្សាប៉ុន្តែតាមដែលខ្ញុំមើលឃើញគឺថាភាគច្រើនបងដែលគាត់ក្នុងនាមជាបេក្ខជនមួយរូបគឺតែងតែមានអារម្មណ៍ថា stress មានអារម្មណ៍ថា burn out គឺលែងចង់សិក្សាលែងចង់ធ្វើអីទាំងអស់តែម្ដងអញ្ចឹងខ្ញុំចង់ដឹងថាតើបងធ្លាប់មានវេលាមួយឬក៏មានពេលមួយដែលបងមានអារម្មណ៍ថាអត់ចង់បន្តការសិក្សាឬក៏មានអារម្មណ៍ថាហត់ក្នុងការសិក្សាផងដែរបើសិននិយាយតាក់ទងជាមួយនឹងការយើង stress ដល់ថ្នាក់មិនចង់បន្តគឺបងដូចជាអត់មានអារម្មណ៍ហ្នឹងទេប៉ុន្តែវាត្រូវតែមាននៃការ burn out ជាមួយនឹងការធ្វើលំហាត់នៅពេលដែលយើងជួបលំហាត់ណាដែលយើងពិបាកដោះស្រាយមួយថ្ងៃដោះស្រាយអត់ចាញ់អញ្ចឹងវាតែតែមានន័យថាតែយើងអាចទៅដល់ចំណុចដែលយើងចង់បានអត់អញ្ចឹងអានេះពីបងទៅព្រោះអីអានេះតាក់ទងជាមួយនឹងការកាត់បន្ថយ stress គឺវាមានទៅតាមរៀងខ្លួនទៅអត់អញ្ចឹងអ្នកខ្លះដែលគាត់អាចលេងកំសាន្តដូចជាលេងហ្គេមលេងអីគាត់អាចកំសាន្តអារម្មណ៍ release stress ទៅតាមហ្នឹងហើយអ្នកខ្លះទៀតគឺគាត់ចំណូលចិត្តដូចជាការ hang out ជាមួយមិត្តភ័ក្តិឬក៏ជាមួយជួបជុំនៅគ្រួសារអីផ្សេងៗចឹងទៅហើយសម្រាប់បងវិញដូចគ្នាគឺបងឲ្យតម្លៃទៅលើការជួបជុំមិត្តភ័ក្តិជួបជុំនៅគ្រួសារបងប្អូននៅពេលដែលយើងចាប់ផ្ដើមមានអារម្មណ៍ថាមានសម្ពាធជាមួយនឹងការសិក្សាឬក៏យើងដោះស្រាយអ្វីអត់ចាញ់យើង stress អីចឹងយើងក៏កុំគួរបណ្ដោយឲ្យខ្លួនឯងធ្លាក់ទៅដល់ដំណាក់កាលមួយដែលគេហៅថាការបាក់ទឹកចិត្តអញ្ចឹងព្យាយាមធ្វើអីដែលយើងគិតថាយើងអាចធ្វើទៅបានហើយម្យ៉ាងទៀតបងចង់សង្កត់ធ្ងន់ថាក្នុងនាមជាយើងសិស្សប្រឡងបាក់ឌុបត្រូវអត់យើងមិនដាច់ដាក់សម្ពាធខ្លួនឯងពេកទេថាយើងត្រូវតែបាននិទេសនេះយើងត្រូវតែធ្វើឲ្យបានប៉ុណ្នេះបើធ្វើមិនបានប៉ុណ្ណឹងតើមានអីកើតឡើងអញ្ចឹងយើងកុំដាក់សម្ពាធខ្លួនឯងខ្លាំងពេកព្រោះអីអានេះជាសារលើកទឹកចិត្តទៅដល់បងប្អូនដែលត្រៀមប្រឡងក៏ដូចជាបងប្អូនដែលកំពុងតែត្រៀមចូលថ្នាក់ទី12ផងដែរមិនបាច់គិតដល់ថ្នាក់ថាទី12ហើយតើគួររៀនគួរប៉ុណ្ណា
ហើយរៀនក្នុងថ្នាក់ហ្នឹងមិនអីមិនដោះស្រាយចេញដល់នឹងចាប់ពីណាទៅណាអញ្ចឹងព្យាយាមធ្វើម៉េច relax ព្យាយាមធ្វើម៉េចរៀនដោយ chill យើងកុំបាច់ដាក់សម្ពាធលើខ្លួនឯងពេកអញ្ចឹងនៅពេលហ្នឹងឯងដែល stress គឺវាអត់សូវមានទេហើយទោះបីជាយើងមាន stress ក៏យើងមានវិធីក្នុងការដោះស្រាយយើងអាចអង្គុយស្មឹងស្មាតខ្លួនឯងក៏បានដែរអញ្ចឹងអង្គុយស្មឹងស្មាតមិនអង្គុយ5នាទីតែឯងក៏ជាវិធីមួយដែលជួយកាត់បន្ថយ stress ផងដែរថាយើងនៅទីនេះដើម្បីអីគេយើងមានគោលដៅអីគេអញ្ចឹងនៅពេលដែលយើងរំលឹកពីគោលដៅរបស់យើងហើយយើងដឹងពីអីដែលយើងត្រូវធ្វើហើយវាជាកម្លាំងជំរុញចិត្តមួយទៀតដែលជំរុញឲ្យយើងហ្នឹងងើបឡើងបន្តទៀតដើម្បីជំនះនៅគោលដៅដែលយើងចង់បានហ្នឹងនៅក្នុងពេលណាមួយដែលយើងត្រូវធ្វើហ្នឹងចាអញ្ចឹងបើតកតងទៅលើភាពគេហៅថា lose motivation ឬក៏ការ burn out ហ្នឹងគឺវា common ខ្លាំងមែនតើវាពិតជាធម្មតាសម្រាប់សិស្សានុសិស្សទាំងអស់គ្នាដែលត្រៀមសិក្សាជាពិសេសអ្នកដែលត្រៀមបងត្រៀមប្រឡងបាក់ឌុបគឺថាមានអារម្មណ៍ថា stress ប៉ុន្តែតាមតែខ្ញុំមើលបើសិនជាគេមាន routine ច្បាស់លាស់ឬក៏គេមានគេហៅថាការវិភាគច្បាស់លាស់គឺដឹងតែទៅដោយរលូនទាំងអស់គ្នាចាអញ្ចឹងការសិក្សារបស់បងខ្ញុំអាចនិយាយបានថាពិតជា good and វាបានសហការជាមួយគ្នាបានល្អខ្លាំងមែនតើបើយើងនិយាយអំពីការសិក្សាក៏ដូចជាការគេហៅថារក្សាyou know the គេហៅថា personality you feel chill រហូតហើយបងមានអារម្មណ៍ថាអត់សម្ពាធទេហើយក៏បងបាន give advice មកកាន់ទស្សនិកជនយើងផងដែរថាកុំឲ្យមានអារម្មណ៍ថាសម្ពាធនិងរៀនបែប chill ដោយសារការប្រឡងនេះគឺថាវាដូចតែពេលយើងប្រឡងក្នុងថ្នាក់ទេគ្រាន់តែថារៀងគេហៅថា a bit more strict ជាងមុនចាអញ្ចឹងខ្ញុំអាចយក tip ពីបងខ្លះផងដែរចាអញ្ចឹងបើយើងប្រវែងមកកាន់ការ volunteer ក៏ដូចជាការប្រកួតប្រជែងឡើងវិញបងបានធ្លាប់ volunteer ជាមួយនឹងកម្មវិធីផ្សេងក្រៅសាលាដែរអត់ហ្នឹងហើយបងធ្លាប់បានខ្លះដែរតែនៅពេលដែលយើងតនេពីការសិក្សាអញ្ចឹងយើងអាចចូលរួមជាមួយនឹងកម្មវិធីស្ម័គ្រចិត្តផ្សេងក៏វាជាទុនមួយសម្រាប់យើងដែរដែលយើងអាចយកវាជាបទពិសោធន៍ក្នុងការទៅរស់នៅក្នុងសង្គមមួយព្រោះនៅក្នុងសង្គមនៃការសិក្សាគឺយើងសិក្សាក្នុងថ្នាក់រៀនយើងជួបជាមួយមជ្ឈដ្ឋានមិត្តភ័ក្តិរបស់យើងជុំវិញរាល់ថ្ងៃហ្នឹងដោយឡែកនៅពេលដែលយើងចោះការងារស្ម័គ្រចិត្តការងារ volunteer ផ្សេងគឺយើងបានជួបជាមួយមនុស្សច្រើនអញ្ចឹងនៅពេលដែលជួបមនុស្សច្រើនម្លែងអីយើងទទួលបាននៅបទពិសោធន៍ពីគេពីឯងហ្នឹងហើយអញ្ចឹងមនុស្សគ្រប់គ្នាគឺជាគេហៅថាចំណេះដឹងសម្រាប់យើងអញ្ចឹងនៅពេលដែលយើងបានជួបមនុស្សច្រើនយើងបានបើកភ្នែកបើកច្រមុះគឺយើងទទួលបាននៅបទពិសោធន៍ច្រើនជាងមុនអញ្ចឹងបទពិសោធន៍ហ្នឹងយកទៅណាគឺយកមកអភិវឌ្ឍខ្លួនឯងហ្នឹងហើយធ្វើម៉េចឲ្យយើងអាចសម្របខ្លួនទៅក្នុងសង្គមមួយដែលមិនមែនជាសង្គមរបស់យើងបានដោយរលូនអញ្ចឹងនៅពេលដែលយើងចាប់ផ្ដើមរៀនចប់ទៅយើងចាប់ផ្ដើមទៅចោះសង្គមមែនទែនពេលហ្នឹងឯងដែលវាធ្វើយើងដឹងថាការងារ volunteer ហ្នឹងគឺវាបានមករៀនយើងហើយវាបានផ្ដល់នូវទុនមួយសម្រាប់ភាពងាយស្រួលរបស់យើងក្នុងពេលហ្នឹងចាអញ្ចឹងបើតកតងទៅលើការ volunteer វាតកតងទៅលើយើងខ្លួនឯងយើងជ្រើសរើសចង់volunteer យើងចង់ធ្វើជាការងារសង្គមនៅក្រៅសាលាឬក៏នៅក្រៅថ្នាក់គឺថានឹងវាពាក់ព័ន្ធទៅលើខ្លួនឯងប៉ុន្តែខ្ញុំចង់ដឹងថាតើអីដែលជំរុញឲ្យបង volunteer ទៅលើកម្មវិធីទាំងអស់នេះហ្នឹងហើយដូចតែបងបានបញ្ជាក់អញ្ចឹងព្រោះយើងជាសិស្សានុសិស្សទាំងអស់គ្នាយើងគួរតែព្យាយាមនៅក្នុងការសាកល្បងអ្វីដែលថ្មីអញ្ចឹងពីដើមឡើយបងចូលរួមនៅការងារ volunteer ហ្នឹងខ្លួនឯងក៏អត់ដឹងថាតើ volunteer ហ្នឹងតើយើងត្រូវធ្វើអីគេខ្លះតើ volunteer វាមានផ្នែកអីគេខ្លះវាមានផ្នែកគ្រប់គ្រង protocol ផ្សេងវាមានច្រើនមែនតើអញ្ចឹងថាតើផ្នែកមួយនេះយើងធ្វើអីគេខ្លះអញ្ចឹងសួរថាបើសិនជាយើងអង្គុយឆ្ងល់នៅកន្លែងហ្នឹងតើយើងអាចដឹងអត់ថាការបិទការងាររបស់គេធ្វើបែបណាយើងអាចដឹងបានទេអញ្ចឹងតើតែយើងចោះទៅខ្លួនឯងថាតើការងារ volunteer ហ្នឹងបានគេខ្លះអញ្ចឹងអានេះទៅតាម personality របស់បងផងដែរដែលចូលចិត្តទៅលើការចង់សាកចង់ដឹងអញ្ចឹងនៅពេលដែលយើងចង់សាកចង់ដឹងយើងបានសាកល្បងគឺវាក៏ជាចំណែកមួយដែលយើងជួយយើងបានដែរព្រោះយើងត្រូវគិតមើលថាតើនៅពេលដែលយើងសាកទៅវាប៉ះពាល់ដល់យើងអីគេខ្លះហើយវាជួយយើងអីគេខ្លះអញ្ចឹងនៅពេលដែលយើងថ្លឹងថ្លែងផលពីនឹងហើយបើសិនជាវាល្អប្រសើរជាជាងភាពមិនល្អគឺយើងអាចសាកល្បងបានហើយវាក៏បានចំណេះដឹងមកច្រើនដែរចាអញ្ចឹងបើយើងតាក់ទងទៅលើ volunteering គឺតាមចិត្តខ្ញុំក៏ខ្ញុំចូលចិត្តការ volunteer ផងដែរជាមួយនឹងការងារសង្គមឬក៏គេហៅថាកម្មវិធីព្រឹត្តិការណ៍ផ្សេងដូចជានគរសង្ក្រាន្តដែលយើងបានប្រព្រឹត្តខែ4នេះគឺខ្ញុំបានចូលរួមហើយក៏ខ្ញុំមានអារម្មណ៍ថាវាបានផ្ដល់ experience ច្រើនខ្លាំងមែនតើអញ្ចឹងបើក្នុងនាមខ្ញុំជាអ្នក volunteer ដំបូងក៏ខ្ញុំអាចនិយាយបានថាយក tip និង inspiration ពីបងខ្លះៗផងដែរចាអញ្ចឹងការ volunteer នេះគឺវាអាស្រ័យទៅលើការ communicate ប៉ុន្តែបងមាន tip
អីអត់សម្រាប់សិស្សានុសិស្សដែលចង់ volunteer ប៉ុន្តែគេនៅមានអារម្មណ៍ថាខ្មាស់អៀនឬក៏មានអារម្មណ៍ថានៅតែអត់ទាន់ហ៊ានហើយអត់ទាន់ហ៊ានជាមួយនឹងការជួបជុំជាមួយនឹងមនុស្សថ្មីៗនិងស្គាល់អ្វីដែលថ្មីចាកត្តាដែលសំខាន់បំផុតសម្រាប់បងដែលបងចង់ផ្ដល់ទៅកាន់បងប្អូនក៏ដូចជាអ្នកណាក៏ដោយដែលគាត់ចង់ធ្វើអ្វីមួយប៉ុន្តែគាត់នៅអត់ហ៊ានគាត់នៅភ័យខ្លាចអញ្ចឹងពេលហ្នឹងឯងយើងត្រូវតែព្យាយាមធ្វើម៉េច step out ពី comfort zone ខ្លួនឯងឲ្យបានព្រោះអីយើងទាំងអស់គ្នាសិនមាន comfort zone របស់ខ្លួនឯងហើយប៉ុន្តែឥឡូវបងឧទាហរណ៍ខ្លីៗដូចជាក្មេងដែលគាត់ទៅតែហ៊ានឈរដំបូងគឺគាត់ចាប់គាត់ភ័យហើយគាត់វីដៃវីជើងគាត់ព្យាយាមធ្វើម៉េចទប់លំនឹងព្រោះគាត់ខ្លាចឈរទៅមិនគាត់ខ្លាចដួលធ្លាក់មកវិញអីចឹងទៅប៉ុន្តែនៅពេលដែលគាត់ចាប់ផ្ដើមងើបឈរបានហើយដំណាក់កាលបន្ទាប់ទៀតគឺការដើរការរត់គឺវាមិនសូវពិបាកដូចដំណាក់កាលដំបូងទេអញ្ចឹងអានេះគឺជាសារមួយចង់ប្រៀបធៀបថាយើងដំបូងអីក៏ពិបាកដែរបងខ្លួនឯងអូនខ្លួនឯងតាក់ទងជាមួយនឹងការឡើងនិយាយក៏វាពិបាកដែរត្រូវអត់អញ្ចឹងដំបូងយើងមានអារម្មណ៍ភ័យថាខ្លាចនិយាយទៅគេថាអញ្ចេះគេថាអញ្ចោះខ្លាចនិយាយទៅខុសនេះខុសនោះប៉ុន្តែនៅពេលដែលយើងចាប់ផ្ដើមនិយាយហើយមានអ្នកស្ដាប់យើងពេលហ្នឹងឯងដែលយើងចាប់ផ្ដើម gain នៅ confidence នៅក្នុងការនិយាយឡើងវិញអញ្ចឹងនៅពេលហ្នឹងឯងដែលយើងអាច step out ពី comfort zone ខ្លួនឯងហើយយើងអាចប្រើប្រាស់នៅ skill ក្នុងការ communicate របស់យើងបានល្អប្រសើរជាងមុនអញ្ចឹងនៅតែដដែលថាគួរតែសាកល្បងបើមិនជាយើងនៅតែអង្គុយភ័យខ្លាចគឺយើងអាចធ្វើបានទេអញ្ចឹងអានេះមិនមែនបខប់ទេប៉ុន្តែគឺចង់ឲ្យវាជាការ inspire មួយសម្រាប់បងប្អូនដែលគាត់មានបញ្ហា lag ជាមួយនឹង skill ក្នុងការ communicate គាត់ជាប់ជាមួយនឹង comfort zone ខ្លួនឯងឲ្យព្យាយាមធ្វើម៉េចទីខ្លួនឯងងើបឡើងឲ្យបានព្រោះអីវាមិនមែនជារឿងដែលមិនល្អទេវាជារឿងល្អអញ្ចឹងទោះបីជាខុសយើងអាចងើបឈរបានតាយើងអាចឡើងធ្វើឡើងវិញបានតាអញ្ចឹងខុសកែរហូតដល់យើងអាចប្រព្រឹត្តអារឿងហ្នឹងទៅបានយ៉ាងល្អតាមដែលយើងចង់បានហ្នឹងហើយចាអញ្ចឹងបើយើងនិយាយអំពីភាពខ្មាស់អៀនគឺវាធម្មតាទេសម្រាប់យើងទាំងអស់គ្នាគឺទាំងអស់គ្នាតែងតែមានអារម្មណ៍ថាខ្មាស់អៀនឬក៏នៅមិនទាន់ហ៊ានចូលជាមួយនឹងការ volunteering ជាដើមអាចនិយាយមកថានៅតូនជ្រាយចាអញ្ចឹងបើយើងនិយាយពីបងពីមុនតើបងធ្លាប់មានអារម្មណ៍ថាបងជាមនុស្សម្នាក់ដែលនៅមានភាពខ្មាស់អៀនដែរអត់តើពេលហ្នឹងបងមានអារម្មណ៍មិនដែរហ្នឹងហើយអូនអញ្ចឹងដូចបងនិយាយអញ្ចឹងយើងទាំងអស់គ្នាគឺសិតតែមានអាការចាប់ផ្ដើមហ្នឹងឯងដែលវាពិបាកដូចគ្នាអញ្ចឹងបានថាការខ្មាស់អៀននៅក្នុងការនិយាយខ្មាស់អៀននៅក្នុងការសម្ដែងចេញផ្សេងៗគឺជារឿង common មួយសម្រាប់យើងទាំងអស់គ្នាអញ្ចឹងពេលហ្នឹងគឺបងតែងតែឃើញគេផ្សេងៗដែលគេឡើងនិយាយនៅតាមវីដេអូផ្សេងៗដូចជាវីដេអូ podcast អញ្ចឹងឬមួយក៏ការសម្ដែងចេញក្នុងថ្នាក់សូម្បីតែក្នុងថ្នាក់គឺគេហ៊ានជជែកជាមួយគ្រូហ៊ានលើកដៃសួរនាំហ៊ានឆ្លើយនឹងសំណួរហ៊ានផ្ដល់នៅគំនិតហ៊ាន lead ក្រុមផ្សេងៗអញ្ចឹងធ្វើឲ្យបងមានគំនិតថាហេតុអីបានគេធ្វើបានអញ្ចឹងគេធ្វើបាននឹងដោយរបៀបណាតើវាពិបាកដល់ថ្នាក់យើងធ្វើអត់បានយើងបានតែត្រឹមអង្គុយមើលគេមែនវាមិនមែនអញ្ចឹងទេគឺយើងអាចអភិវឌ្ឍខ្លួនឯងបានតាគ្រាន់តែការនិយាយហ្នឹងប៉ុន្តែយើងខ្មាស់អៀនហើយសួរថាខ្មាស់អៀនបានអីគេមកវិញអត់បានអីទេធ្វើអត់អញ្ចឹងបើសិនជាយើងរំលងនៅភាពខ្មាស់អៀនរបស់យើងនឹងបានយើងអាចផ្ដល់នៅការបញ្ចេញមតិបានពេលហ្នឹងឯងវាជាចំណុចល្អប្រសើរហើយជាចំណុចផ្លាស់ប្ដូររបស់យើងខ្លួនឯងហើយសម្រាប់បងផ្ទាល់បងក៏ notice ឃើញខ្លួនឯងថាបានផ្លាស់ប្ដូរច្រើនចាប់ផ្ដើមតាមពេលវេលានីមួយៗពីថ្នាក់ទៀបទៅថ្នាក់ខ្ពស់អញ្ចឹងទៅបងចាប់ផ្ដើមនិយាយច្រើនអញ្ចឹងបទពិសោធន៍នៅក្នុងការនិយាយរបស់បងបទពិសោធន៍ក្នុងការធ្វើការងាររបស់បងក៏បានល្អប្រសើរជាងហ្នឹងហើយវាមានភាពរឹងមាំផងដែរអញ្ចឹងអានេះក៏ជាគំរូមួយចង់ឲ្យបងប្អូនព្យាយាមធ្វើម៉េចបើកចិត្តខ្លួនឯងឲ្យទលាយមែនតើហើយធ្វើម៉េចព្យាយាមកុំភ័យខ្លាចច្រើនពេកជាយើងអង្គុយភ័យខ្លាចយើងចាប់ផ្ដើមធ្វើទៅវិញទៅវាជាផលល្អសម្រាប់យើងខ្លួនឯងហើយយើងចង់បាននៅគោលដៅមួយណាដែលយើងចង់សម្រេចបានឲ្យបានល្អគឺយើងព្យាយាមត្រូវតែងើបចេញពី comfort zone ខ្លួនឯងឲ្យបានចាអញ្ចឹងបើយើងតាក់ទងទៅលើភាពខ្មាស់អៀនគឺថាសូម្បីតែបងក៏នៅធ្លាប់មានការភាពខ្មាស់អៀនជាពិសេសនៅក្នុងថ្នាក់ដែលសារតាសប្តាហ៍ថ្ងៃគឺយើងមានការគេហៅថា group work group project គឺច្រើនមែនតើនៅថ្នាក់ជាពិសេសនៅសាលារៀនវ៉ាសាញ់ក៏មានជាមួយនឹងកម្មវិធីព្រឹត្តិការណ៍ផ្សេងៗដែលតាក់ទងទៅលើ communication អញ្ចឹងអាចនិយាយបានថាចម្លើយដែលបងបានឆ្លើយមកនេះគឺអាចជួយជាមួយនឹងសិស្សានុសិស្សដែលនៅតែមានភាពខ្មាស់អៀនដោយសារពេលវេលាគឺមានខ្លីខ្លាំងមែនតើនៅពេលដែលយើងឡើងថ្នាក់គឺយើងបាត់បង់ឱកាសច្រើនមែនតើអញ្ចឹងវាពិតជាល្អខ្លាំងមែនតើបើសិនជាសិស្សានុសិស្សទាំងអស់គ្នាចាប់ផ្ដើមជាមួយនឹងគេហៅថា take a big step ជាមួយនឹងគេហៅថា volunteering ក៏ដូចជាចេញអំពី comfort zone យើងផងដែរចាគឺនេះគឺជាឱកាសល្អខ្លាំងមែនតើចាអញ្ចឹងបើយើងតាក់ទងទៅលើសប្តាហ៍ថ្ងៃគឺបងបានបញ្ចប់ជាមួយ high school ហើយប៉ុន្តែ
ខ្ញុំបានឮតពីមិត្តភក្តិខ្ញុំថា university វារៀង challenging តិចអញ្ចឹងខ្ញុំចង់ដឹងថាបើសិនពីបងផ្ទាល់តើវិទ្យាល័យជាមួយនឹងសាកលវិទ្យាល័យតើវាមានការភាពខុសគ្នាយ៉ាងណាដែរនិយាយពីភាពខុសគ្នារវាងវិទ្យាល័យនិងសាកលវិទ្យាល័យតាមពិតទៅបងគិតថាវាទៅតាមការគិតរបស់ទៅតាមផ្នត់គំនិតរបស់សិស្សានុសិស្សម្នាក់ៗនៅពេលដែលយើងប្រែខ្លួនយើងពីសិស្សទៅជានិស្សិតអញ្ចឹងអារម្មណ៍យើងផ្លាស់ប្ដូរហើយនៅពេលដែលយើងសិក្សានៅវិទ្យាល័យគឺយើងជាសិស្សយើងតែងតែមានអារម្មណ៍ថាទម្លាប់ជាមួយនឹងបរិយាកាសនៅក្នុងថ្នាក់ជាមួយមិត្តភក្តិដែលយើងធ្លាប់ស្គាល់ជាមួយនឹងគ្រូបង្រៀនដែលយើងធ្លាប់ស្គាល់ជាមួយនឹងតាក់ទិចនៃការបង្រៀនដែលគ្រូគាត់បង្រៀនបន្តមកទៀតគឺយើងចាប់ផ្ដើមផ្លាស់ប្ដូរខ្លួនយើងពីនិស្សិតទៅជានិស្សិតភ្លាមអញ្ចឹងដំបូងគឺយើងចាប់ផ្ដើមមានអារម្មណ៍ថាវាខុសប្លែកពីការដែលយើងរៀននៅវិទ្យាល័យតែតាមការពិតគឺគ្រូគឺនៅតែជាអ្នកបង្ហាញយើងដដែលយើងមានមិត្តភ័ក្តិរបស់យើងដដែលប៉ុន្តែគាត់ថាមិត្តភ័ក្តិរបស់យើងគឺមកពីកន្លែងផ្សេងៗគ្នាច្រើនហើយទន្ទឹមនឹងអារម្មណ៍របស់យើងចាប់ផ្ដើមគិតពីអនាគតត្រូវអត់ចាប់ផ្ដើមគិតថាតើជំនាញមួយណាដែលសមជាមួយយើងថាជំនាញមួយណាដែលយើងរៀនទៅវាសមស្របជាមួយទីផ្សារអញ្ចឹងអារម្មណ៍រវើរវាយផ្សេងអារម្មណ៍ភ័យខ្លាចជាមួយនឹងបរិយាកាសថ្មីហ្នឹងឯងដែលធ្វើឲ្យយើងមានអារម្មណ៍ថាសាកលវិទ្យាល័យនិងវិទ្យាល័យខុសគ្នាប៉ុន្តែនៅពេលដែលយើងចាប់ផ្ដើមដាក់ចិត្តក៏ដូចជាឆន្ទៈរបស់យើងថ្មីបន្តទៀតទៅហើយយើងចាប់ផ្ដើមសម្លឹងឲ្យអ្វីគ្រប់យ៉ាងជារឿងធម្មតាពេលហ្នឹងឯងដែលយើងអាចសម្របខ្លួនបានជាមួយនឹងវ័យជាសាកលវិទ្យាល័យវ័យជានិស្សិតរបស់យើងអញ្ចឹងវាមិនពិបាកលើសពីការខំប្រឹងរបស់យើងទេចាអញ្ចឹងបើតកតងទៅលើពី high school ទៅ university គឺរៀង big step ដែរសម្រាប់ខ្ញុំប៉ុន្តែក្រោយពីឮចម្លើយរបស់បងក៏ដូចជា opinion របស់បងផ្ទាល់គឺខ្ញុំកាន់តែមានអារម្មណ៍ថាពិតជា motivate ខ្លាំងមែនតើដើម្បីខិតខំប្រឹងប្រែងរៀនសូត្រដើម្បីទទួលបានលទ្ធផលល្អហើយចូលជាមួយនឹងសាកលវិទ្យាល័យល្អផងដែរចាអញ្ចឹងបើយើងនិយាយសរុបជារួមមកបងបានធ្លាប់ experience ជាមួយនឹងការប្រតិកម្មជាច្រើនមានភាពជោគជ័យនិងភាពបរាជ័យផងដែរប៉ុន្តែបើសិនយើងនិយាយពីភាពជោគជ័យតើបងក៏ថាពាក្យថាភាពជោគជ័យហ្នឹងគេវាមានន័យដូចម្ដេចសម្រាប់បងការពិតមនុស្សច្រើនមែនតើដែលគាត់ឲ្យតម្លៃទៅលើភាពជោគជ័យគឺការសម្រេចបាននូវគោលដៅមួយដែលធំដុំសម្រាប់គាត់នៅក្នុងជីវិតរបស់គាត់ថាតើគាត់បានដាក់គោលដៅទៅណាអញ្ចឹងភាពជោគជ័យនៅពេលដែលគាត់សម្រេចបានគោលដៅហ្នឹងប៉ុន្តែពីបងវិញគឺបងចង់ឲ្យគ្នាយើងទាំងអស់គ្នាមើលឃើញនៅពាក្យថាភាពជោគជ័យហ្នឹងជាការសម្រេចបាននៅរឿងតូចសិនយើងកុំគិតទៅដល់រឿងវែងឆ្ងាយពេកអញ្ចឹងនៅពេលដែលយើងសម្រេចអីមួយបានដោយសុភមង្គលផ្លូវចិត្តរបស់យើងអាហ្នឹងឯងដែលយើងរាប់ថាជាភាពជោគជ័យអញ្ចឹងបូកឧទាហរណ៍សាមញ្ញដូចជាយើងចង់ទៅណាមួយឧទាហរណ៍យើងចង់ទៅណាមួយអញ្ចឹងទៅហើយយើងអាចទៅដល់កន្លែងហ្នឹងបានអូខេហ្នឹងជាភាពជោគជ័យរបស់យើងឧទាហរណ៍ដូចបងថ្ងៃនេះបងថាបងចេញពីផ្ទះមកគឺបងត្រូវមកធ្វើ podcast អញ្ចឹងនៅពេលដែលបងចប់ podcast ហ្នឹងគឺជាភាពជោគជ័យរបស់បងអញ្ចឹងយើងកុំមើលឃើញថាភាពជោគជ័យគឺវាធំពេកហេតុអីបានបងអត់ឲ្យមើលធំដោយសារតែយើងនៅពេលដែលយើងមើលឃើញភាពជោគជ័យធំពេកគឺយើងចាប់ផ្ដើមគិតច្រើនកាលណាគិតច្រើនគឺយើងនឹងធ្លាក់ខ្លួនឯងទៅលើស្ថានភាព stress ការបាក់ទឹកចិត្តផ្សេងៗអញ្ចឹងព្យាយាមគិតពីតូចទៅអញ្ចឹងនៅពេលដែលតូចទាំងអស់ហ្នឹងឯងដែលវាបដុំគ្នាបានជាគោលដៅសម្រេចបាននៅធំគោលដៅធំផ្សេងៗអញ្ចឹងបងព្យាយាមរាល់ថ្ងៃហ្នឹងគឺដាក់គោលដៅខ្លួនឯងថាថ្ងៃហ្នឹងយើងត្រូវធ្វើអីគេខ្លះតែយើងសម្រេចបានប៉ុណ្ណាការសម្រេចទាំងអស់ហ្នឹងជាភាពជោគជ័យរបស់បងអញ្ចឹងពីមួយថ្ងៃទៅមួយថ្ងៃយើងអាចសន្សំបាននៅសមិទ្ធផលនៃភាពជោគជ័យរបស់យើងកាន់តែច្រើនទៅយើងក៏អាចទៅសម្រេចបាននៅគោលដៅរបស់យើងធំដូចគ្នាអញ្ចឹងជោគជ័យទាំងអស់ហ្នឹងឯងវាចាប់ផ្ដើមពីជោគជ័យតូចទៅមុនសិនចាអញ្ចឹងបើយើងតាក់ទងទៅលើភាពជោគជ័យគេហៅជាភាសាអង់គ្លេស success គឺតាមខ្ញុំគិតផ្ទាល់ខ្ញុំគិតថាពេលខ្លះយើងអាចនឹងទទួលភាពជោគជ័យនឹងប៉ុន្តែពេលខ្លះទៀតក៏យើងអត់អាចផងដែរប៉ុន្តែសម្រាប់សិស្សានុសិស្សមួយចំនួនខ្ញុំបានសង្កេតឃើញថាគឺពួកគាត់អាចមានអារម្មណ៍ថា hopeless មានអារម្មណ៍ថាខ្លួនឯងនឹងអត់អាចទទួលបានភាពជោគជ័យឡើយអញ្ចឹងបងមាន tip អីអត់សម្រាប់សិស្សានុសិស្សដែលគាត់ថាភាពជោគជ័យនឹងមិនអាចកើតឡើងសម្រាប់ពួកគាត់ចាអូខេអញ្ចឹងនិយាយពីភាពជោគជ័យហើយភាពបរាជ័យអ្នកណាក៏ធ្លាប់ជួបដែរបងខ្លួនឯងក៏ធ្លាប់ជួបដែរថាមិនថាគោលដៅតូចគោលដៅធំទេដែលយើងដាក់វាម្លែងអីតែមានជោគជ័យតាមដែលយើងចង់បានឬក៏បរាជ័យអីដែលបងចង់ផ្ដល់នៅជាវិភាគទានជូនទៅដល់បងប្អូនក៏ដូចជាប្រិយមិត្តទស្សនិកជនទាំងអស់គ្នាគឺថាយើងកុំព្យាយាមសម្លឹងឃើញនៅបញ្ហាខ្លាំងពេកអញ្ចឹងរឿងខ្លះមិនទាន់មកដល់ទេប៉ុន្តែយើងគិតមុនថាយើងអាចធ្វើបានវាអាចនឹងពិបាកខ្លាំងលើសពីសមត្ថភាពរបស់យើងអញ្ចឹងនៅពេលដែលយើងគិតពីបញ្ហាច្រើនពេកពេលហ្នឹងឯងដែលធ្វើឲ្យសមត្ថភាពរបស់យើងចាប់ផ្ដើមថយចុះអញ្ចឹងសមត្ថភាពនៃការដោះស្រាយសមត្ថភាពដែលយើងចង់ងើបទៅដោះស្រាយបញ្ហាហ្នឹងគឺពិបាកឧទាហរណ៍ជាក់ស្ដែងខ្លីៗទៅលើការប្រឡងប្រជែងផ្សេងគឺថាអូយពិបាកណាស់វិញ្ញាសាហ្នឹងមិនដឹងថាធ្វើមិនចាញ់ទេ
ដឹងយកឈ្នះគេរបៀបណាហើយមិនដឹងថាភាពជោគជ័យលេចមកតាមរបៀបណាពេលហ្នឹងឯងនៅពេលដែលយើងមានកំណត់ចឹងឯងនៅពេលហ្នឹងឯងដែលចាប់ផ្ដើមធ្វើឲ្យយើងមានអារម្មណ៍ថារាថយអញ្ចឹងរាថយឯងបានជោគជ័យអត់ទេត្រូវអត់អញ្ចឹងចាប់ផ្ដើមគិតថាយើងមានចំណេះប៉ុណ្ណឹងគេផ្សេងក៏គេមិនលើសយើងប្រហែលដែរយើងព្យាយាមគិតតិចអញ្ចឹងវិញ្ញាសាថ្ងៃហ្នឹងយើងថាពិបាកចុះបើយើងចាប់ផ្ដើមធ្វើវិញ្ញាសាពី1ទៅ2ក្នុងមួយថ្ងៃអញ្ចឹងទៅដល់ថ្ងៃប្រឡងសួរថាវាពិបាកលើសពីសមត្ថភាពយើងពេកអត់ទេអញ្ចឹងនៅពេលដែលយើងមានទាំងសមត្ថភាពក្នុងការដោះស្រាយយើងមានការតស៊ូបដិញ្ញាចិត្តរបស់យើងហើយយើងកុំមើលឃើញបញ្ហាធំពេកយើងព្យាយាមសង្កត់ធ្ងន់ទៅលើឯកសមត្ថភាពរបស់ខ្លួនឯងទៅវិញអញ្ចឹងនៅពេលហ្នឹងឯងដែលធ្វើឲ្យយើងអាចយកជំនះទៅលើភាពបរាជ័យទាំងអស់ហ្នឹងបានយកជំនះទៅលើគោលដៅដែលយើងចង់បានហ្នឹងឯងអញ្ចឹងភាពជោគជ័យនឹងមកយើងខ្លួនឯងយើងមិនបាច់គិតថាតើយើងទៅចាប់ភាពជោគជ័យបានដោយរបៀបណាដូចគេថាមិនយើងចង់ចាប់មេអំបៅយើងដេញចាប់បានអត់ពិបាកចាប់ទៅប៉ុន្តែយើងព្យាយាមថែសួនឲ្យមេអំបៅមកក្រេបលំអងផ្កាពេលហ្នឹងដែលយើងងាយស្រួលក្នុងការចាប់ដូចគ្នាទាំងអស់ហ្នឹងហើយចាអញ្ចឹងបើតកតងទៅលើភាពជោគជ័យប្រកាសណាស់គឺថាសិស្សានុសិស្សជាច្រើនដែលកំពុងតែត្រៀមប្រឡងជាមួយនឹងការសញ្ញាបត្រទុតិយភូមិគឺថាមានអារម្មណ៍ថាខ្លួនឯងនឹងអាចអត់ជោគជ័យដោយសារវាកាន់តែវារៀងពិបាកនឹងឯជាពិសេសការទទួលនៅនិទេស A ឬក៏ B C ក្តីគឺថាពិបាកសម្រាប់ទាំងអស់គ្នាប៉ុន្តែបើខ្ញុំឮពីបងផ្ទាល់គឺថាត្រឹមត្រូវណាស់ដែលសិស្សានុសិស្សទាំងអស់គ្នាក៏បីមិនគួរគិតថាភាពជោគជ័យនឹងអត់កាត់ឡើងសម្រាប់ពួកគាត់ចាគឺយើងធ្វើម៉េចគិត positive រហូតតែម្ដងចាអញ្ចឹងខ្ញុំគិតថាជារបស់បងគឺអាចនឹងជួយទៅដល់បងទាំងអស់គ្នាដែលត្រៀមប្រឡងជាមួយនឹងសញ្ញាបត្រទុតិយភូមិផងដែរចាអញ្ចឹងបើយើងសរុបមកក្នុងនាមជាសិស្សច្បងមួយរូបក្នុងនាមជាអតីតសិស្សនៃសាលារៀនវ៉ាសាញផងដែរចាបងមានជា tip អីខ្លះសម្រាប់សិស្សានុសិស្សដែលត្រៀមប្រឡងជាមួយនឹងសញ្ញាបត្រទុតិយភូមិផងដែរចាជាក់ស្ដែងបងផ្ដល់បងនិយាយមុនតើតើជាមួយនឹងសិស្សដែលកំពុងត្រៀមប្រហែលថ្ងៃខាងមុខនេះទៅលើការប្រឡងអញ្ចឹងយើងអំឡុងពេលហ្នឹងគឺយើងជាពេលមួយសម្រាប់យើងក្នុងការខិតខំធ្វើវិញ្ញាសាអញ្ចឹងវិញ្ញាសាចាស់ក្តីវិញ្ញាសាថ្មីក្តីព្យាយាមយកមកធ្វើឲ្យបានច្រើនអញ្ចឹងពេលហ្នឹងដែលយើងអាចដកស្រង់នៅសមត្ថភាពរបស់យើងពីប្រហែលមកមួយឆ្នាំនេះដែលយើងបានរៀននឹងថាតើយើងអាចធ្វើដោះស្រាយលំហាត់នឹងបានប៉ុណ្ណាអញ្ចឹងមិនបាច់ដាក់សម្ពាធថាត្រូវតែដោះស្រាយបានគ្រប់100ទេបាន10យក10បាន5យក5បាន8យក8បន្តមកទៀតអានៅសល់ប្រហែលគឺយើងព្យាយាមធ្វើម៉េចឲ្យបានល្អកាន់តែល្អប្រសើរអញ្ចឹងដូចបងនិយាយអញ្ចឹងកុំព្យាយាមដាក់សម្ពាធខ្លួនឯងបន្តមកទៀតវានឹងចុះឲ្យពី70ថ្ងៃទៅ60ថ្ងៃទៅ50ថ្ងៃអញ្ចឹងទន្ទឹមនឹងហ្នឹងភាពពិបាកចិត្តភាពធ្ងន់ចិត្តរបស់យើងក៏ត្រូវធូរស្រាលទៅតាមថ្ងៃដែលនៅសល់ដែរអញ្ចឹងនៅសល់ថ្ងៃកាន់តែតិចភាពធូរស្រាលក្នុងចិត្តក៏ត្រូវនៅសល់កាន់តែតិចដែរអញ្ចឹងបន្តមកទៀតនៅសល់10ថ្ងៃនៅសល់7ថ្ងៃព្យាយាមធ្វើឲ្យសម្រេចបានច្រើនយើងកុំព្យាយាមបដោតថាអូនៅសល់5ថ្ងៃនៅសល់7ថ្ងៃហើយមិនដេកទេធ្វើឲ្យណានៃមើលឲ្យដាច់យប់អី one night policy អីផ្សេងអញ្ចឹងកុំព្យាយាមគិតអញ្ចឹងអញ្ចឹងនៅសល់មួយអាទិត្យចុងក្រោយជាពេលដែលយើងសម្រាកបំពន់គូក្បាលរបស់យើងឡើងវិញព្រោះយើងត្រូវជឿជាក់ថាអំឡុងពេល1ឆ្នាំពេញដែលយើងបានសិក្សាហ្នឹងគឺយើងសិក្សាគ្រប់គ្រាន់ហើយវិញ្ញាសាក៏យើងបានធ្វើក្រាស់ដែរអញ្ចឹងព្យាយាមធ្វើម៉េចដោះស្រាយក៏ដូចជាផ្ដល់នៅពេលវេលាសម្រាប់ខ្លួនឯងរក្សាសុខភាពផ្លូវកាយនិងផ្លូវចិត្តត្រៀមប្រឡងថ្ងៃប្រឡងវិញហើយមួយទៀតជាក់ស្ដែងជាបញ្ហាចំពោះសិស្សានុសិស្សគ្រប់រូបត្រូវតែដឹងថាបន្ទាប់ពីបញ្ចប់ហើយក្តីឬក៏កំប្រឡងក្នុងការប្រឡងនៅក្នុងអំឡុងក្នុងការត្រៀមប្រឡងក្តីអញ្ចឹងយើងសិក្សាខ្លួនឯងយើងត្រូវផ្ដល់តម្លៃទៅលើឆន្ទៈខ្លួនឯងមួយទៀតក៏យើងត្រូវផ្ដល់តម្លៃទៅលើគ្រូបង្រៀនក៏ដូចជាសាលារៀនដែលបានផ្ដល់នូវចំណេះដឹងរបស់យើងអញ្ចឹងយើងបញ្ចប់ទៅហើយបើសិនជាល្អឬមិនល្អក្តីគឺយើងត្រូវតែផ្ដល់តម្លៃក៏ដូចជានឹកដល់គុណរបស់គ្រូបង្រៀនរបស់យើងផងដែរថាតើគាត់បានផ្ដល់នៅអីដល់យើងខ្លះអញ្ចឹងវាជា tip មួយសម្រាប់សិស្សានុសិស្សទាំងអស់ដែលបានបញ្ចប់ហើយក្តីឬក៏កំពុងត្រៀមហើយក្តីយើងត្រូវតែផ្ដល់តម្លៃទៅឲ្យគ្រូបង្រៀននៅពេលដែលយើងផ្ដល់តម្លៃឲ្យគ្រូបង្រៀនពេលហ្នឹងឯងដែលយើងចាប់ផ្ដើមគិតថាតាមពិតទៅមេរៀនវាមិនពិបាកទេក្នុងការរៀននៅពេលដែលយើងស្ដាប់គ្រូបានជាប់លាប់អញ្ចឹងការផ្ដល់តម្លៃឲ្យមនុស្សជុំវិញខ្លួនក៏សំខាន់ដែរសម្រាប់សិស្សានុសិស្សទាំងអស់ជាទុននៅក្នុងការយកទៅចាប់ផ្ដើមជីវិតនៅរបស់ខ្លួនឯងក្នុងសង្គមមួយផងដែរហ្នឹងចាខ្ញុំពិតជាអរគុណខ្លាំងមែនតើសម្រាប់ចំណាយរបស់បងគឺថាវាពិតជាក្បោះក្បាយមែនតើហើយក៏ជាកន្លឹះមួយសម្រាប់បងសិស្សានុសិស្សដែលត្រៀមប្រឡងជាមួយនឹងសញ្ញាបត្រទុតិយភូមិខាងមុខនេះចាអញ្ចឹងខ្ញុំមានជា last question សម្រាប់បងតែម្ដងចាបើឲ្យសង្ខេបដំណើរជីវិតរបស់បងក្នុងមួយប្រយោគតើបងនឹងនិយាយថាមិនដែរចំពោះខ្លួនឯងអូខេសំណួរមួយនេះវាពិបាកសម្រាប់យើងឆ្លើយព្រោះដំណើរជីវិតរបស់យើងនៅវែងឆ្ងាយទៀតអញ្ចឹងពីបងទៅបងចង់ឲ្យជា
វិភាគទានទៅនឹងឃ្លាមួយចំនួនវិញទៅកាន់ទស្សនិកជនរបស់យើងទាំងអស់គ្នាទី1អ្វីគ្រប់យ៉ាងគឺវាគ្មានទីបញ្ចប់ទេចឹងអានេះបងចង់សកត់ទៅលើគេទៅលើការសិក្សារបស់យើងជាដំបូងមកយើងមានគោលនយោបាយរបស់យើងដាក់ចេញថាយើងត្រូវសិក្សាពេញមួយជីវិតបានន័យថាយើងត្រូវសិក្សាគ្មានទីបញ្ចប់ទេហើយមួយទៀតគឺការខំប្រឹងគឺត្រូវគ្មានទីបញ្ចប់មហិច្ឆតាគឺក៏គ្មានទីបញ្ចប់ដែរអញ្ចឹងនៅពេលដែលយើងបានគោលដៅរបស់យើងសម្រេចនៅត្រឹមហ្នឹងហើយយើងចាប់ផ្ដើមគិតទៅដល់ចំណុចខ្ពស់ទៀតអញ្ចឹងព្យាយាម adapt ជាមួយនឹងបញ្ហាទាំងអស់ហ្នឹងថាមនុស្សរបស់យើងគឺអត់មានទីបញ្ចប់ទេអញ្ចឹងថាតើអ្វីដែលយើងត្រូវគិតទៅដល់វិញគឺគិតទៅលើថាវិធីសាស្ត្របែបណាដែលអាចនាំយើងទៅដល់ចំណុចដែលយើងចង់បានទាំងអស់ហ្នឹងមួយទៀតគ្មានអ្វីនៅលើโลกហ្នឹងដែលបានមកដោយតទេទេត្រូវអត់អញ្ចឹងវាត្រូវតែឆ្លងកាត់នៃការដោះដូរយើងទៅរៀនគឺយើងត្រូវដោះដូរឲ្យគេខ្លះការខំប្រឹងរបស់យើងកម្លាំងកាយចិត្តរបស់យើងនឹងការសិក្សាយើងធ្វើការងារដោះដូរយកប្រាក់ខែយើងក៏ត្រូវដោះដូរដោយសមត្ថភាពរបស់យើងដែរត្រូវអត់អញ្ចឹងហ្នឹងហើយអញ្ចឹងអ្វីគ្រប់យ៉ាងគ្មានអ្វីដែលបានមកដោយគ្មានការខិតខំទេវាត្រូវតែមានការខិតខំទើបយើងអាចសម្រេចបាននៅអីដែលយើងចង់បានហ្នឹងយើងចង់បាននិទេស A យើងចង់សម្រេចបាននៅការជាប់នៅមធ្យមសិក្សាទុតិយភូមិឬការប្រឡងបាក់ឌុបហ្នឹងយើងត្រូវខំប្រឹងឲ្យដល់ទីបញ្ចប់របស់យើងដែលយើងអាចធ្វើបានអញ្ចឹងនៅពេលដែលយើងខំប្រឹងដល់ចប់យើងខំប្រឹងអស់ហើយលទ្ធផលបែបណាក៏យើងអត់សោកស្ដាយតាមក្រោយដែរជាងដែលយើងអង្គុយទទូចសុំនៅលទ្ធផលយើងព្យាយាមខំប្រឹងបើយើងអត់ខំប្រឹងអស់ទេនៅពេលដែលយើងឃើញលទ្ធផលមកប្រកាសជាមានការស្ដាយក្រោយត្រូវអត់អញ្ចឹងអីទាំងអស់គឺគ្មានទីបញ្ចប់ហើយគ្មានអ្វីដែលបានមកដោយតទេទេអញ្ចឹងត្រូវទៅដោះដូរគ្នាទៅវិញទៅមកមួយចុងក្រោយគឺបងចង់ឲ្យយើងទាំងអស់គ្នានឹកដល់គុណនុបការៈរបស់មេដាបេដាអាណាព្យាបាលលោកគ្រូអ្នកគ្រូកុំបំភ្លេចឬក៏កុំរមិលគុណព្រោះអីគុណទាំងអស់ហ្នឹងឯងដែលបានជួយឲ្យយើងបានល្អប្រសើរក្នុងជីវិតរបស់យើងមានថ្ងៃនេះបានក៏ដោយសារតែមេដាបេដាអាណាព្យាបាលយើងអញ្ចឹងព្យាយាមធ្វើម៉េចបញ្ជានៅពាក្យសម្ដីធំតូចទាំងអស់ទាំងឡាយទាំងពួងហ្នឹងជាមួយនឹងពួកគាត់មួយទៀតទៅលើលោកគ្រូអ្នកគ្រូដែលជាមេដាបេដាទី2របស់យើងឈ្មោះថាមេដាបេដាគឺធ្ងន់ណាស់ត្រូវអត់អញ្ចឹងធ្វើម៉េចយើងត្រូវតែគិតគូរថាយើងបានមកដល់ចំណុចនេះក៏ដោយសារតែមានពួកគាត់ដែរជាអ្នកជំរុញអញ្ចឹងធ្វើម៉េចព្យាយាមលើកតម្កើងនិងឲ្យតម្លៃទៅលើមេដាបេដាអាណាព្យាបាលលោកគ្រូអ្នកគ្រូនឹងនៅពេលហ្នឹងឯងដែលធ្វើឲ្យយើងជាគេហៅថាជាសិលធម៌មួយសម្រាប់របស់យើងដែលធ្វើឲ្យនៅជាប់ខ្លួនយើងជារៀងរហូតហ្នឹងជួយឲ្យយើងបានជោគជ័យហើយឃុំក្រងយើងឲ្យទទួលបាននូវសុខសុវត្ថិភាពពេញមួយជីវិតរបស់យើងចាគឺថាអរគុណខ្លាំងមែនតើសម្រាប់ឲ្យចម្លើយរបស់បងគឺខ្ញុំមានអារម្មណ៍ថាសរុបសេចក្តីមកគឺបងពិតជា hard working ខ្លាំងមែនតើបងបានជួបជាមួយនឹងឧបសគ្គជាច្រើនហើយនៅក្នុងអេពីសូតមួយនេះខ្ញុំគិតថា helpful មែនតើសម្រាប់ខ្ញុំផ្ទាល់និងសម្រាប់ទស្សនិកជនទាំងអស់គ្នាដែលកំពុងតែទស្សនាជាមួយនឹងវីដេអូមួយនេះចាអញ្ចឹងជាចុងបញ្ចប់គឺខ្ញុំសូមអរគុណបងខ្លាំងមែនតើដែលបានចូលជាមួយនឹង podcast របស់យើងថ្ងៃនេះហើយក៏សូមអរគុណទៅកាន់ទស្សនិកជនទាំងអស់គ្នាដែលបានទស្សនានៅអេពីសូតមួយនេះពីដើមរហូតដល់ចប់ចា Westline Voices signing out bye